ត្រីពេលយប់បងប្អូនអើយហ្នឹងហប់ហប់មុខចូលជើងយកនោះបានចូលជើងយកណាណែចូលជើងយកមកមកទីតនេះអូនប៉ុនប៉ុណ្ណឹងជាត្រមហូបនេះមកទៀតហ៎អីអញអាយប់ចឹងផ្លៃចេញនេះបងប្អូនប៉ុណ្ណឹងចេះទ្រាំយកទៅមិញអង្គតើកើតហើយពួកអានេះមកอ
như thế nâng cho cục nâng nâng tôi bị hơi hơi thôi vì tê nữa, cái này nó có miếng này tựa bố nụ bằng miếng đi đừng lại nè mà chụp lại nè mùi tuần khơi nhỉ đây nhá này tuần
ហើយនេះណាទេវុយទួនមកណាមាត់ត្រីមួយអើយមាត់ក្រាញ់ហ៎ស្មៅច្រើនពេកអើយឈប់វាខ្ពស់ខ្ពស់ពេកអានេះលើលើរត្រីលែងឃើញវិញវាត្រឹមឆ្កេះអូឃើញហត់អត់នេះមកអីច្រើនទូទៅដល់តាមស្វនតាយកទៅយកមួយទៀតមកមែនយកនេះទៅឲ្យគេដាក់ជើងក្តារទៅមែនទៅយកនេះនោះច្បើទៅយកជៀលមួយទៀតពេញហ្នឹង